បាទជំរាបសួរពុកម៉ែបងប្អូន25ខេត្តក្រុងបាទនេះគឺជាចិញ្ចៀនបុរសបាទកុំច្រឡំពេជ្រពុកម៉ែបងប្អូនណានេះគឺជាពេជ្រវិទ្យាសាស្ត្រ GRA ដូចខ្ញុំជំរាបពុកម៉ែបងប្អូន25ខេត្តក្រុងអញ្ចឹងមុននឹងយើងធ្វើយើងគូយើងឌីហ្សាញបាទហើយពុកម៉ែបងប្អូនពេញចិត្តហើយបានយើងព្រមចេញជួបាទជួបហើយបានយើងសម្អាតអីហើយរួចហើយបានយើងថ្លឹងបាទថ្លឹងតងន់ត្រឹមត្រូវតបហើយយើងវាស់ទឹកបាទទឹក7កន្លះគឺបានទឹក7កន្លះឲ្យពុកម៉ែបងប្អូនណាបាទរីឯការរចនាបតបាទការដាំគឺពុកម៉ែបងប្អូនបាច់បរំថាតិចពាក់ឲ្យជ្រុះពេជ្រជ្រុះត្បូងអីអត់ទេពុកម៉ែបងប្អូនឃើញឯងបាទជាងសិតតែជំនាញមែនតើបាទរាប់ឆ្នាំហើយបាទ10 20ឆ្នាំហើយអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនដែលគាត់មានរបស់បាទជាចិញ្ចៀនចង់លេងម៉ូតបាទស្រស់ស្អាតតាមបែបយុវវ័យស៊ីវិល័យបែបសម័យថ្មីបាទធ្វើជាចិញ្ចៀនគូស្នេហ៍បាទយើងទទួលធ្វើពុកម៉ែបងប្អូនណាហើយដូចខ្ញុំជម្រាបពុកម៉ែបងប្អូនអញ្ចឹងបាច់បារម្ភរឿងទឹកទេគឺយើងដាក់ទឹកពេញហើយពុកម៉ែបងប្អូនដែលគាត់ច្បាស់លាស់បាទគាត់អាច add Telegram តាមលេខខ្ញុំបាទពីប្រព័ន្ធ099 8677 78រីឯប្រព័ន្ធ Smart 081 8677 78ដូចគ្នាពុកម៉ែបងប្អូនណាបាទហើយដូចខ្ញុំបញ្ជាក់អញ្ចឹងពុកម៉ែបងប្អូនដែលធ្វើពេជ្រជា RA តិចណាអូជាងខ្ញុំដាក់ពេជ្រជាអីដាក់ស្នៃខ្ញុំអត់ទេធ្វើហើយយើងតេសបាទយើងតេសជូនពុកម៉ែបងប្អូនបាទទំរាំតាពុកម៉ែបងប្អូនយកទៅគឺដោយទំនុកចិត្តពុកម៉ែបងប្អូនណាបាទខ្ញុំបាទជាងចម្លាក់ប្រមាណនេះក៏សូមអរគុណសម្រាប់ការគ្រប់គ្រងរបស់ពុកម៉ែបងប្អូន25ខាត់ក្រុងបាទខ្ញុំបាទសូមអរគុណសូមជម្រាបលាបាទ